តោះឥឡូវយើងងាកមកមើលលំហាត់របស់យើងតោះលំហាត់របស់យើងទាក់ទងទៅនឹងបែបការគិតណាបែបការគិតស៊ីជម្រៅឥឡូវយើងងាកមកមើលប្រធានលំហាត់របស់យើងគឺថាបើថ្ងៃនេះជាថ្ងៃអង្គារជាថ្ងៃណាជួបសង្សារចាស់ឬអីចឹងជួបសង្សារជួបបាក់ភ្នែកជួបអីចឹងទៅជួបមិត្តភក្តិញ៉ាំអីញ៉ាំអីចឹងតើបើ120ថ្ងៃទៀតយើងចង់ណាត់ជួបម្ដងទៀតតើត្រូវនឹងថ្ងៃអ្វីអញ្ចឹងគាត់ន័យថាចង់ដឹងថាតាម120ថ្ងៃទៀតនឹងថ្ងៃអ្វីគឺថាថ្ងៃអង្គារយើងទៅតាមជួបញ៉ាំបាយជាមួយសង្សារយើងអញ្ចឹងណាតាម120ថ្ងៃទៀតវាត្រូវនឹងថ្ងៃអ្វីចុះឥឡូវយើងចូលដល់ស្រាយអង្គនេះឥឡូវអង្គនេះគិតសិនថាត្រូវនឹងថ្ងៃអ្វីថ្ងៃអ្វីវា17ថ្ងៃឯច័ន្ទធាពុធព្រហស្បតិ៍សុក្រសៅរ៍អាទិត្យហើយយើងទាញមើលថាយើងសាកគិតមើលថាត្រូវនឹងថ្ងៃអ្វី120ថ្ងៃទៀត A few minutes later. ហើយនៅ OK តោះឥឡូវយើងចង់ដើម្បីដឹងចម្លើយថាត្រូវនឹងថ្ងៃអ្វីអញ្ចឹងក្នុងមួយថ្ងៃមាន7សប្ក្នុងមួយសប្តាហ៍មាន7ថ្ងៃអញ្ចឹងមួយ week មាន7ថ្ងៃបាទមាន7ថ្ងៃមាន7ថ្ងៃអញ្ចឹងយើងចង់ដឹងថាតើ120ថ្ងៃទៅត្រូវថ្ងៃអ្វីអញ្ចឹងយើងយក120យើងយក120មកចែកវិញ2មកថាតាមសប្តាហ៍យើងមាន7យើងចែកមកវិញហ្មងតោះឥឡូវចែកឥឡូវលំហាត់នេះយើងគិតក៏បានតែយើងលើកចាំងគៀវឲ្យជឿថាអូគេពោតពហសុកសាទៅ120យើងជឿរាប់មែនអត់យើងជឿរាប់ត្រឹមដល់120ខួរក្បាលវាវល់ហើយវិញហ្នឹងយើងដើម្បីឲ្យលឿនតោះយើងយក120ចែកដល់7តោះយកបាន1 7បាន5 0 7បានដល់7 5ដល់35 6ដល់42 6 42បាទ7 49អ7 49ចឹងសល់សំណល់មួយអញ្ចឹងយើងបុករឿងថែម6ទៀតបានហើយអញ្ចឹងគេថាយើងយកថ្ងៃអង្គារនេះទៅរឿងមួយថ្ងៃថែមទៀតអញ្ចឹងអង្គាររួចអីគេពុតគឺថាសប្មានថានឹងឲ្យយើងបាន120ថ្ងៃទៀតជាថ្ងៃពុតបាទនេះចម្លើយតែយើងសេឲ្យស្អាតយ៉ាងនេះក៏បានដែរដឹងថាយើងទៅជួយរាប់ការងារពុតផុសទៅឲ្យបាន120អញ្ចឹងវាយូរបើសិនយើងធ្វើបែបនេះគឺវាលឿនណាយក120ទៅចែកនឹង7ព្រោះហើយចែកនឹង7ដោយសារតែក្នុងមួយសប្តាហ៍របស់យើងមាន7ថ្ងៃអញ្ចឹងយើងចែកមក17សំណល់មួយមានន័យថា17សប្តាហ៍17នេះគឺ17សប្តាហ៍ហើយថែមមួយថ្ងៃទៀតអញ្ចឹងមួយថ្ងៃនេះយើងបូកថែមមកនេះទៅពីថ្ងៃពុធដល់ថ្ងៃអង្គារយើងបូកថែមមួយថ្ងៃថ្ងៃពុធអញ្ចឹងមានថាវាជាថ្ងៃពុធបាទគុណបាទ។